យថាបងចង់និយាយថាបងប្អូនណាឃើញបងត្រីណាស់ថ្លែងក៏បិដុងវិញផងនេះគាត់គឺចាំបងត្រីនេះបងឯងមកទាស់ឥឡូវមានប្តីប្រមាណហើយមានតែបងឯងមួយហ្នឹងហើយណាអប៉ែមួយលែងទៅអស់ពីរហ្នឹងចឹង3ហើយចុះ3ទាំងបងឯងចុះបងឯងតម្រាំបានអូនហ្នឹងមានប្រពន្ធប្រមាណហ្នឹងហើយខ្ញុំផ្ញើវីដេអូនេះផ្ញើជូនទៅសិស្សមួយចំនួនគាត់តែងតែជួយចិត្តទៅលេងក្នុងក្លឹបអញ្ចឹងផ្ញើផងប្រាប់ថាពេលទៅលេងក្លឹបអីប្រយ័ត្នប្រយែងផងព្រោះធម្មតាខ្ញុំទៅលេងក្លឹបមានមនុស្សច្រើនថ្ងៃហ្នឹងខ្ញុំទៅលេងម្សិលមិញថ្ងៃដូចជាម្សិលមិញថ្ងៃខ្ញុំទៅលេងក្លឹបប៉ះថ្ងៃបុណ្យហូឡូវីនមនុស្សច្រើនមែនទែនចូលទៅសង្កត់ចង្អៀតមកសិនតែឈោប្រកកន្លែងដាតបានទេព្រោះថាតែពេលខ្ញុំទៅបងខ្ញុំចូលទៅមានជន់មួយចំនួនដល់វិក្រយើងវាអោបយើងយកបងអោបវិក្រហើយដល់ពេលខ្ញុំទៅទឹកទឹកទៀតមានជន់ខ្លះខ្លួនមួយចំនួនទៀតអោបទៀតមែនខ្មែរយើងហ្នឹងជន់ចិត្តចិនដែរជន់ចិនហ្នឹងដល់វិក្រយើងវាសង្វាក់អាសង្វាក់ក៏មិនដឹងវាមកអោបចង្កេះខ្ញុំវិក្រខ្ញុំពត់កលៀនដៃចេញហ្នឹងតែមកអោបខ្ញុំទៀតហើយដល់ពេលខ្ញុំចេញពីក្លឹបហ្នឹងទៅមានទៀតវាជាខ្លាំងដល់ពេលចឹងទៅវាប្រឡំអោបយើងបងយើងអត់ដឹងមួយណាហើយនឹងទៀតហ្នឹងអូនណាបងជិតឈួរហើយដោយសារតែបងនឹកដល់ឯងពេកបងស្តាយយ៉ាងខ្លាំងណាស់នេះជួនស្រាយយ៉ាងហូបបាយឯងចូលឲ្យហូបអត់ហូបបាយឯងខ្ញុំក៏ហូបតាំងផឹកអាស្មាននឹងតាមហូបបាយមិញឯងបាយមកហូបបាយអស់គ្នាបាទខ្ញុំយកប្រពន្ធខ្ញុំយកប្រពន្ធម៉ាយវិញយកប្រពន្ធកំមុំឥឡូវដូចយកប៉ោដាក់ចូលក្នុងដងដល់បាតឡោះតែក្តាំងអញ្ចឹងអញ្ចឹងទេប្រុសប្រុសគ្នាយើងគួរយកសម្រាប់តាមខ្ញុំណាយកប្រពន្ធម៉ាយវិញវាសាជាងយកប្រពន្ធកំមុំប្រពន្ធកំមុំឥឡូវអត់កើតទេចាំមើចាំមើតិចទៀតទេទាំងអស់គ្នាចាំមើហ៎ចាំមើចាំមើនោះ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 ឃើញអ្នកទាំងអស់ឃើញគ្នាឃើញអត់នោះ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 ឃើញពូនោះជិញលមកជិញលមកចេញមកពីពេលយប់ឡើងរៀបចូលដេកណាមុននឹងយើងឲ្យដេកយើងសួរថាពូម៉ាក់អឺខ្លួនឯងឆ្លាញ់ពូនអត់ឡានចឹងណាឡានណាហើយដល់ពេលសួរប្តីទៅប្តីថាឆ្លើយឲ្យឆាប់ចប់ងាបានដេកអឺខ្ញុំឆ្ងល់បងប្អូននៅក្នុង TikTok មួយចំនួនណាពេលដែលខ្ញុំធ្វើកាយវិការតាមសម្លេងអីចឹងភាគច្រើនក៏សើចបានបែដូហើយប៉ុន្តែពេលសម្លេងខ្ញុំនិយាយឬក៏និយាយទៅខ្ញុំធ្វើអីដែលស៊ីនសម្លេងខ្ញុំគឺបានបែដូវិញអត់យល់បាទខ្ញុំយកប្រពន្ធខ្ញុំយកប្រពន្ធម៉ាយវិញយកប្រពន្ធកំមុំឥឡូវដូចយកប៉ោដាក់ចូលក្នុងដងដល់បាតឡោះតែក្តាំងចឹងអញ្ចឹងទេប្រុសប្រុសគ្នាយើងគួរយកសម្រាប់តាមខ្ញុំណាយកប្រពន្ធម៉ាវិញវាសាជាងយកប្រពន្ធកំមុំប្រពន្ធកំមុំឥឡូវអត់កើតព្រមឲ្យក្នុងជាតិនេះគឺមានតែបងដើមួយគត់ដែលជាម្ចាស់បេះដូងរបស់អូនណាចំណែកបងបើបងខ្លាយខ្លួនជាប្តីអូនបងចោយអូនទៅបានស្អីគេបងចោយអូនចោយកាត់ខាងនេះអើចោយនេះមកវិញពេញតែទៅកោះកុងចោះពីលោកយាយចោះពីលោកយាយមកនេះហេះរងកលាគប់ពេនៅឡែនេះឥឡូវទៅណាកើតតែខូចតែឯងមានណានេះវិស្តោនោះ
ឃើញថាគេគ្រប់គ្នាមកលេងសបុតគឺសុបាយមែនសុបាយមែនតើមកចុះខូចអីដល់ខ្ញុំហើយក៏មានអារម្មណ៍ថាឯកាមកមានអារម្មណ៍ថានៅម្នាក់ឯងមានអារម្មណ៍ថាមានតែគេយកចិត្តទេនៅស្រុកស្រែបងប្អូននៅស្រុកស្រែថ្ងៃល្ងាចបងហូបបាយកកក្លែមស្រាសនេះចូតស្រូវអ្នកគុណនិយមកប៉ិចកប៉ុងយើងចង់មកប៉ះជាមួយអញដែរនៅមិនរួចទេអើយហើយចង់បានប្តីចង់បានប្តីរៀកឃ្លាននេះអីឃ្លានស្អីខានយូរជួមាត់អឺមានម៉ាយ2ចង់បានប្តីនេះអរិយមាយ2ឆ្នាំហើយចូលទៅដល់ខ្ញុំមកចង់បានប្តីហូយបាយរាក់អញអើយ